finding hope when everything feels ការ confusing. ស្វែងរកសេចក្តីសង្ឃឹមនៅពេលដែលពិភពលោកហាក់ដូចជាច្របូកច្របល់សូមអញ្ជើញបងប្អូនអរគ្នាទទួលយកអំណោយមុនថ្ងៃណូអែលនេះគឺជាទំនាយដ៏អស្ចារ្យអំពីកំណើតរបស់ព្រះយេស៊ូវគ្រីស្ទបងប្អូនប្រហែលជាឆ្ងល់ហើយថាហេតុអីបានជាព្រះអង្គប្រសូតនៅក្នុងស្នូកហេតុអ្វីបានជាមានពួកអ្នកគំវាជាងហេតុអ្វីបានជាមានអក្សរ3ភាសានៅលើឈើឆ្កាងរបស់ព្រះអង្គរឿងរ៉ាវលម្អិតទាំងអស់នេះមិនមែនជាការចៃដន្យទេតែគឺជាការឆ្លោះបញ្ចាំងអំពីបទទំនាយរបស់ព្រះអង្គវាបង្ហាញអំពីផែនការដ៏ជាក់លាក់ដែលព្រះបានឲ្យយើងរាល់គ្នាដែលបង្ហាញថាព្រះបានដាក់សញ្ញាសម្គាល់នៅក្នុងព្រះគម្ពីរដើម្បីឲ្យយើងជឿទុកចិត្តលើព្រះបន្ទូលរបស់ព្រះអង្គការស្វែងរកសេចក្តីសង្ឃឹមនៅពេលដែលលោកអ្នកកំពុងតែបាក់ទឹកចិត្តអំពើបាបមិនត្រឹមតែជាអាកប្បកិរិយាអាក្រក់ដែលយើងប្រព្រឹត្តខាងក្រៅប៉ុណ្ណោះទេប៉ុន្តែវាជាការប្រឆាំងនៅខាងក្នុងសាកសម័យមើលទៅថាបើសិនជាយើងធ្លាក់ទូរស័ព្ទហើយអេក្រង់របស់ទូរស័ព្ទនោះប្រេះពិតណាស់យើងអាចផ្ញើសារបានយើងអាចថតរូបបានយើងអាចទទួលទូរស័ព្ទបានធម្មតាប៉ុន្តែវាមានអ្វីមួយបានប្រែប្រួលខុសឆ្គងដូចជាមានបន្ទាត់រត់នៅលើអេក្រង់ទូរស័ព្ទហើយពេលខ្លះទូរស័ព្ទក៏មិនដំណើរការជាធម្មតាពេលខ្លះទូរស័ព្ទនៅប្រើបានប៉ុន្តែវាមិនដូចពេលដែលយើងទិញថ្មីពីក្រុមហ៊ុននោះទេនេះគឺដូចគ្នាទៅនឹងអំពើបាបរបស់យើងដែលយើងធ្វើដែរវាបានបំបែកចិត្តរបស់យើងនៅបន្តមានសេចក្តីស្រឡាញ់យើងមានចិត្តសប្បាយរីករាយយើងធ្វើការធម្មតាប៉ុន្តែវាមានអ្វីមួយខុសឆ្គងនិងផ្ដាច់ទំនាក់ទំនងរបស់យើងនៅក្នុងយើងចេញមានហេតុផលដែលពិភពលោកប្រែទៅជាប្រេះស្រាំតែព្រះទ្រង់មិនបានបដិសេធចេញចោលយើងនោះទេការស្វែងរកសេចក្តីសង្ឃឹមនៅពេលអ្វីៗផ្លាស់ប្ដូរបងប្អូនទាំងអស់គ្នាព្រះគ្រីស្ទបានប្រទានសញ្ញាជាច្រើនដើម្បីបង្ហាញថាការយាងត្រឡប់របស់ទ្រង់ពិតជាមានមែនមនុស្សជាច្រើនបានឃើញសញ្ញានេះហើយភ័យខ្លាចជាពិសេសនៅក្នុងលោកីយ៍ដែលកំពុងតែផ្លាស់ប្ដូរច្បូកច្បល់រាល់ថ្ងៃនេះប៉ុន្តែសញ្ញាដែលព្រះប្រទានឲ្យយើងនឹងមិនមែនសម្រាប់ឲ្យយើងភ័យខ្លាចទេគឺព្រះអង្គមានគោលបំណងបង្វែរភ្នែករបស់យើងទៅរកព្រះយេស៊ូវវិញហើយចាក់សោបបេះដូងចិត្តរបស់យើងទៅក្នុងសេចក្តីសង្ឃឹមខណៈដែលអ្វីគ្រប់យ៉ាងនៅជុំវិញយើងកំពុងតែប្រែប្រួលនេះហើយគឺជាមូលហេតុដែលយើងមិនផ្ដោតលើវិបត្តិឬបញ្ហាដែលកំពុងតែកើតឡើងទេប៉ុន្តែយើងផ្ដោតទៅលើព្រះគ្រីស្ទដែលទ្រង់នឹងយាងមកមិនមែនផ្ដោតលើអ្វីដែលនឹងមកទេប៉ុន្តែផ្ដោតលើអ្នកណាដែលនឹងមកវិញការស្វែងរកសេចក្តីសង្ឃឹមជាមួយនឹងការរងចាំបងប្អូនទាំងអស់គ្នាយើងដឹងថាព្រះគម្ពីរគឺពេញទៅដោយសេចក្តីសង្ឃឹមនៃការយាងមកជាលើកទី2របស់ព្រះគ្រីស្ទជាង 1800 ដងព្រះគម្ពីរបានចង្អុលបង្ហាញអំពីការយាងមករបស់ព្រះអង្គជាង 1500 ដងក្នុងព្រះគម្ពីរសញ្ញាចាស់និងជាង 300 ដងនៅក្នុងព្រះគម្ពីរសញ្ញាថ្មីគ្រាន់តែនៅក្នុងព្រះគម្ពីរសញ្ញាថ្មីតែម្នាក់ឯងការសន្យានៃការយាងមករបស់ព្រះយេស៊ូវគ្រីស្ទបានលេចឡើងនៅក្នុងចំណោមខគម្ពីរ30ខម្ដងសៀវភៅគម្ពីរ17នៃសៀវភៅគម្ពីរ39ក្នុងព្រះគម្ពីរសញ្ញាចាស់គឺនិយាយអំពីការយាងត្រឡប់មកវិញរបស់ព្រះយេស៊ូវហើយសៀវភៅចំនួន23នៃគម្ពីរសញ្ញាថ្មីគឺនិយាយអំពីការយាងមករបស់ព្រះយេស៊ូវដូចគ្នាចាប់ពីសៀវភៅលោកុប្បត្តិរហូតដល់វិវរណៈសារនេះគឺច្បាស់លាស់និងជាក់លាក់ទ្រង់បានមកម្ដងហើយទ្រង់នឹងយាងមកម្ដងទៀតជាការរងចាំនៅក្នុងព្រះគម្ពីរសញ្ញាចាស់ទ្រង់បានមកហើយគឺជាសក្ខីភាពនៃព្រះគម្ពីរសញ្ញាថ្មីទ្រង់នឹងយាងមកម្ដងទៀតគឺជាសេចក្តីសង្ឃឹមដើម្បីទ្រទ្រង់យើងខណៈដែលយើងរស់នៅពេញដោយសេចក្តីជំនឿភាពក្លាហាននិងសេចក្តីអំណរការយាងមករបស់ព្រះយេស៊ូវបានឈរលើសេចក្តីពិត3យ៉ាងដែលមិនអាចប្រែប្រួលបានទី1គឺខាងទ្រឹស្ដីទី2គឺខាងសេចក្តីពិតខាងឯវិទ្យាសាស្ត្រទី3គឺសេចក្តីពិតនៅក្នុងព្រះគម្ពីរការស្វែងរកសេចក្តីសង្ឃឹមក្នុងការស្វែងរកសុភមង្គលឥឡូវនេះយើងសាកគិតអំពីទីក្រុងផ្សេងៗនៅអាស៊ីយើងនឹងដែលកំពុងតែមមាញឹកដូចជាទីក្រុងម៉ានីឡាទីក្រុងភ្នំពេញនៅពេលដែលភ្លើងស្តុបដាច់តើមានភាពវឹកវរអ្វីកើតឡើងហើយខ្លាំងប៉ុណ្ណាប្រកបណាស់គឺមនុស្សនឹងចុចស៊ីផ្លេគ្នាផ្លូវបំបែកនឹងកកស្ទះភាពខំសម្បានឹងកើតឡើងគ្រោះថ្នាក់នឹងកើតឡើងតើមកពីមូលហេតុអ្វីព្រោះវាប្រៀបដូចជានៅពេលដែលច្បាប់បាត់បង់ភាពច្របូកច្របល់ក៏ចូលមកដែរដូចគ្នាក្រឹតវិន័យរបស់ព្រះគឺដូចជាភ្លើងស្តុបនៃជីវិតរបស់យើងដែរគឺវានាំមកនៅសណ្ដាប់ធ្នាប់សុវត្ថិភាពសន្តិភាពនិងទិសដៅក្នុងជីវិតរបស់យើងបើមិនយើងដកច្បាប់របស់ព្រះចេញទំនាក់ទំនងរបស់យើងនឹងប៉ះទង្គិចគ្រួសារនឹងបែកបាក់ការទុកចិត្តនឹងដួលរលំហើយសង្គមនឹងបាត់បង់ត្រីវិស័យក្នុងសិលធម៌ឥឡូវនេះយើងគិតទាំងអស់គ្នាក្រឹតវិន័យរបស់ព្រះមិនត្រឹមតែជាបញ្ជីច្បាប់ប៉ុណ្ណោះទេប៉ុន្តែវាជាខ្សែជីវិតនៃសេចក្តីសង្ឃឹមដែលបង្ហាញអំពីតម្លៃរបស់យើងការពារសេចក្តីអំណររបស់យើងនិងនាំយើងទៅកាន់ព្រះយេស៊ូវដោយផ្ទាល់
ការស្វែងរកសេចក្តីសង្ឃឹមនៅពេលដែលយើងមានអារម្មណ៍ថាយើងអស់កម្លាំងជាងខ្ញុំសូមប្រាប់បងប្អូនទាំងអស់គ្នាអំពីរឿងមួយមានអ្នកកាប់ព្រៃឈើ2នាក់ប្រកួតប្រជែងគ្នាថាតើនរណាអាចកាប់ឈើនឹងបានច្រើនជាងគេក្នុងមួយថ្ងៃម្នាក់នៅក្មេងមានកម្លាំងរឹងមាំម្នាក់ទៀតជាមនុស្សចាស់ប៉ុន្តែមានបទពិសោធន៍ច្រើនជាងតាំងពីដើមមកអ្នកនៅក្មេងធ្វើការជប់រហូតកាប់ដោយមិនសម្រាកឡើយសូម្បីតែម្ដងរីឯបរិសចំណាស់គាត់បានឈប់សម្រាកជាច្រើនដងក្នុងមួយថ្ងៃដើម្បីអង្គុយហើយដកឃ្លាបរិសវ័យក្មេងនេះចាប់ផ្ដើមគិតថាគាត់មិនខ្ជិះពេលវេលាទេគាត់មិនអង្គុយទេខ្ញុំប្រកាសជាឈ្នះនៅក្នុងការប្រកួតនេះប៉ុន្តែនៅពេលចុងបញ្ចប់នៃថ្ងៃនោះបរិសចំណាស់នោះបានកាប់ឈើបានច្រើនជាងទៅវិញយុវជននោះមានការភ្ញាក់ផ្អើលហើយសួរថាហេតុអ្វីបានជាអ្នកឈ្នះខ្ញុំទាំងដែលខ្ញុំកាប់មិនបានឈប់សោះបរិសចំណាស់នោះញញឹមហើយក៏និយាយថារាល់ពេលដែលខ្ញុំអង្គុយខ្ញុំបានសម្លៀងពូថៅរបស់ខ្ញុំឲ្យមុតហើយខ្ញុំឈប់សម្រាកដូចគ្នាយើងរាល់គ្នាជាច្រើនអ្នកបច្ចុប្បន្នហ្នឹងគឺបន្តប្រឹងប្រែងក្នុងជីវិតរបស់យើងមិនឈប់ឈររហូតដល់យើងមានអារម្មណ៍ថាយើងហត់ហើយអស់កម្លាំងទៀតផងប៉ុន្តែក្នុងព្រះគម្ពីរមានដំណឹងល្អគឺថាថ្ងៃសបាតគឺជាការអំពាវនាវឲ្យបងប្អូនទាំងអស់គ្នាឈប់សម្រាកហើយសម្លៀងពូថៅរបស់យើងនៅក្នុងវត្តមានរបស់ព្រះវាមិនមែនជាការបាត់បង់ពេលវេលាខ្ជិះខ្ជាយពេលវេលាទេតែជាអំណោយដើម្បីស្ដារកម្លាំងរបស់យើងឡើងវិញបងប្អូនទាំងអស់គ្នានៅពេលដែលយើងឈប់សម្រាកជាមួយនឹងព្រះយើងនឹងរកឃើញសេចក្តីសង្ឃឹមសាជាថ្មីម្ដងទៀតថ្ងៃសបាតជួយបន្តធម៌ពលបំភ្លឺគំនិតធ្វើឲ្យចិត្តរបស់យើងស្រស់ស្រាយដូចជាយើងបន្តជីវិតរបស់យើងដោយសន្តិភាពជំនួសឲ្យជីវិតដែលពេញដោយសម្ពាធការស្វែងរកសេចក្តីសង្ឃឹមថ្ងៃសបាតជួយបន្ថែមធម៌ពលបំភ្លឺគំនិតនិងធ្វើឲ្យចិត្តរបស់យើងកាន់តែស្រស់ស្រាយដូច្នេះដើម្បីឲ្យយើងអាចបន្តជីវិតដោយសន្តិភាពជំនួសឲ្យជីវិតដែលពោរពេញទៅដោយសម្ពាធការស្វែងរកសេចក្តីសង្ឃឹមទល់នឹងការភ័យខ្លាចស្ទើរតែគ្រប់គ្នានៅក្នុងតំបន់អាស៊ីយើងគឺពឹងផ្អែកទៅលើទូរស័ព្ទដៃសម្រាប់ការធ្វើការជជែកកម្សាន្តការទូទាត់ការប្រើជីវិតប្រចាំថ្ងៃតើពិតមែនអត់ប៉ុន្តែនៅពេលដែលទូរស័ព្ទរបស់យើងអស់ថ្មទូរស័ព្ទទាំងអស់នោះនឹងបិទទាំងស្រុងគឺមិនអាចផ្ញើសារបានទេទូរស័ព្ទមិនអាចទទួលការខលចូលបានទេហើយទូរស័ព្ទនោះក៏មិនដឹងខ្លួនឯងថាខ្លួនឯងកើតអីដែរគឺវាឈប់សម្រាករហូតដល់មានថ្មឡើងវិញនឹងគឺដូចគ្នាទៅនឹងជីវិតរបស់យើងចឹងដែរពេលយើងស្លាប់គឺយើងឈប់សម្រាករហូតដល់ព្រះយេស៊ូវយាងមកជាលើកទី2ទើបយើងមានជីវិតឡើងវិញនឹងគឺដូចគ្នាទៅនឹងអ្វីដែលព្រះគម្ពីរបានពិពណ៌នាអំពីសេចក្តីស្លាប់ដែរអត់មានវិញ្ញាណវឹងសុងទេអត់មានដូនតាពយល់សពអីឲ្យយើងឃើញទេអត់មានវិញ្ញាណកំពុងតែហោះហើរនោះទេដូចជាការសម្រាកនៅក្នុងសន្តិភាពមួយដោយយើងបិទទូរស័ព្ទអញ្ចឹងហើយរងចាំរហូតដល់ព្រះយេស៊ូវយាងមកជាលើកទី2ដែលព្រះអង្គគឺជាប្រភពនៃជីវិតឲ្យយើងមានជីវិតឡើងវិញនៅថ្ងៃនៃការរស់ឡើងវិញសេចក្តីស្លាប់មិនមែនយើងរងទុក្ខវេទនានោះទេប៉ុន្តែគឺជាការរងចាំព្រះយេស៊ូវត្រឡប់មកវិញបើសិនជាយើងធ្លាប់មានអារម្មណ៍បែបនេះហើយឆ្ងល់ថាមនុស្សជាទីស្រឡាញ់របស់យើងដែលស្លាប់នឹងទៅណាសូមចូលរួមជាមួយយើងទាំងអស់គ្នាដើម្បីស្វែងរកសេចក្តីសង្ឃឹមដែលជំនួសឲ្យការភ័យខ្លាចជាមួយនឹងសេចក្តីសង្ឃឹមដែលមិនអាចកែប្រែបានការស្វែងរកសេចក្តីសង្ឃឹមនៅក្នុងការចាប់ផ្ដើមដែលថ្មីបំផុតខ្ញុំចាំបានថាកាលពីខ្ញុំនៅតូចនៅពេលដែលខ្ញុំជូនដំណើរម្ដាយរបស់ខ្ញុំទៅបោកខោអាវនៅក្នុងទន្លេសកម្មភាពបែបនេះនៅតែកើតឡើងនៅក្នុងតំបន់មួយចំនួនការបោកខោអាវគឺវាមិនត្រឹមតែជាការងារនោះទេគឺវាប្រៀបដូចជាសកម្មភាពខាងឯសាសនានៅឯមាត់ទន្លេនៅក្នុងស្រុករបស់ខ្ញុំមានម្ដាយមានយាយមានកូនស្រីតម្រង់គ្នាបោកខោអាវហើយចែករំលែករឿងរ៉ាវក្នុងជីវិតយ៉ាងសប្បាយរីករាយជាងពួកគេសប្បាយរីករាយដោយសារពួកគេដឹងថានឹងមានអ្វីកើតឡើងជាបន្ទាប់ដូចជាក្អែលនៅលើខោអាវញើសនៅលើដៃធូលីនៅលើខោអាវនិងរសាច់បាត់ទៅនៅពេលដែលយើងលើកខោអាវចេញពីទឹកនោះខោអាវនោះនឹងថ្មីឡើងវិញគឺរួចរាល់សម្រាប់យើងចាប់ផ្ដើមជីវិតថ្មីម្ដងទៀតដូចគ្នាពិធីបុណ្យជ្រមុជទឹកគឺជាពិធីដ៏ពិសិដ្ឋមកពីឋានសួគ៌គឺវាប្រៀបដូចជាពិធីបោកខោអាវផ្នែកព្រលឹងវិញ្ញាណរបស់ព្រះដែរគឺប្រៀបដូចជាយើងនាំយកភាពកង្វក់មកហើយយើងមិនអាចសម្អាតខ្លួនឯងបានវាប្រៀបដូចយើងមានអំពើបាបមានភាពភ័យខ្លាចហើយមានភាពបរាជ័យក្នុងជីវិតជាងដែរទាំងអស់នោះគឺត្រូវបានដាក់នៅក្នុងព្រះហស្ថរបស់ព្រះហើយនៅពេលដែលព្រះយេស៊ូវលាងសម្អាតយើងរាល់គ្នាយើងមិនមែនងើបចេញពីទឹកមកដូចមនុស្សបែបចាស់ដដែលនោះទេយើងងើបមកក្នុងជីវិតថ្មីស្ដារឡើងវិញជាថ្មីហើយត្រៀមខ្លួនជាស្រេចសម្រាប់ជីវិតដែលព្រះអង្គបានរៀបចំសម្រាប់យើងរាល់គ្នាយើងងើបឡើងដោយមានការផ្លាស់ប្ដូរចាប់ផ្ដើមជាថ្មីដូចជាជីវិតដែលព្រះបានរៀបចំសម្រាប់យើងរាល់គ្នាពិធីបុណ្យជាមួយទឹកមិនមែនជាការអបអរសាទរនៃភាពបរិសុទ្ធរបស់យើងទេវាគឺជាការអស្ចារ្យដែលអនុញ្ញាតឲ្យព្រះសម្អាត
យើងរកគ្នាដែលយើងមិនអាចធ្វើបានដោយខ្លួនឯងនៅក្នុងប្រទេសជាច្រើនមន្ត្រីរាជការត្រូវបានគេបង្រៀនដើម្បីស្វែងរកថាលុយនឹងខ្លាំងៗគេមិនបានអង្គុយរៀនអំពីលុយខ្លាំងៗទេគេមិនបានអង្គុយរៀនអំពីលុយខ្លាំងៗទេប៉ុន្តែគេអង្គុយរៀនអំពីលុយដែលពិតប្រាកដគេស្គាល់អំពីទម្ងន់នៃលុយគេស្គាល់អំពីភាពលម្អិតនៃលុយពិតប្រាកដហ្នឹងគេដឹងអំពីរបៀបនៃការស្ទាបលុយនិងការលើកលុយមើលកាលណាគេស្គាល់អាលុយពិតហើយនោះងាយស្រួលនៅក្នុងការដែលគេស្វែងរកលុយដែលខ្លាំងៗណាស់ដូចគ្នាទៅនឹងព្រះវិហារពិតប្រាកដរបស់ព្រះអញ្ចឹងដែរមិនមែនជាការអង្គុយប្រៀបធៀបរកប្រពៃណីការប្រៀបធៀបការបង្រៀនឬការស្វែងរកនិកាយណាមួយនោះទេគឺដោយតាមរយៈការស្គាល់សេចក្តីពិតមួយសេចក្តីពិតអំពីព្រះបន្ទូលរបស់ព្រះអត្តចរិតរបស់ព្រះហើយនិងបេសកកម្មរបស់ព្រះអង្គបងប្អូនទាំងអស់គ្នាយើងមិនមែនស្វែងរកព្រះវិហារដែលជាព្រះវិហារពិតតាមរយៈការសិក្សានៅការបង្រៀនខុសនោះទេប៉ុន្តែយើងស្វែងរកវាឃើញតាមរយៈយើងស្គាល់សេចក្តីពិតរបស់ព្រះសិនដូចគ្នានៅក្នុងពិភពលោកដែលសេចក្តីពិតកំពុងតែបាត់បង់នេះយើងស័ក្តិសមនឹងទទួលបានអ្វីដែលជាការពិតដូច្នេះសូមអញ្ជើញចូលមកថាតើព្រះវិហារពិតរបស់ព្រះនោះបង្ហាញអំពីភាពខុសប្លែកនិងទិសដៅរបស់ព្រះអង្គដោយរបៀបណានៅពេលដែលយើងស្វែងរកសេចក្តីពិតនោះយើងក៏ស្វែងរកសេចក្តីសង្ឃឹមនិងតម្លៃរបស់ខ្លួនយើងដែរនៅក្នុងប្រទេសនៅអាស៊ីយើងជាច្រើនមនុស្សជាច្រើនបានដាក់កម្រងផ្កាក្រហមដើម្បីទទួលបានព្រះពរដើម្បីទទួលបានការការពារនិងសំណាងល្អតើពិតចឹងមែនអត់នៅក្នុងប្រទេសអេស៊ីបព្រះបានបញ្ជាជនជាតិអ៊ីស្រាអែលលាបឈាមនៃសត្វជាមនៅលើជញ្ជាំងនិងនៅលើក្របទ្វារមិនមែនដូចជាការលម្អទេប៉ុន្តែសម្រាប់សេចក្តីសង្គ្រោះវិញធ្លាប់ឆ្ងល់ទេហេតុអីបានជាព្រះបញ្ជាជនជាតិអ៊ីស្រាអែលលាបឈាមនៅលើក្របទ្វារមុនថ្ងៃនៃគ្រោះកាចទី10ចូលមកប្រកាសណាស់យើងនឹងឆ្លើយនៅសំណួរនេះវាគឺជាសញ្ញាដើម្បីប្រាប់ទេវតាមរណៈឲ្យហោះរំលងផ្ទះជនជាតិអ៊ីស្រាអែលវាជាការពិតប៉ុន្តែឆ្ងល់ទេហេតុអ្វីបានជាព្រះបញ្ជាជនជាតិអ៊ីស្រាអែលលាបឈាមនៅលើក្របទ្វារពីព្រោះនៅលើក្របទ្វារមនុស្សអាចចូលបានដដែលហ្នឹងហេតុអ្វីបានជាមិនដាក់ឈើឆ្កាងការពារនៅលើក្របទ្វារទៅចូលមកទាំងអស់គ្នាបងប្អូនដើម្បីស្ដាប់រឿងដ៏គួរឲ្យចាប់អារម្មណ៍នេះដែលដកស្រង់ចេញពីការដឹកនាំរបស់ព្រះដែលពេញដោយព្រះគុណរឿងនេះគឺបង្ហាញអំពីសេចក្តីសង្គ្រោះដោយព្រះគុណតាមរយៈសេចក្តីជំនឿតែមួយមុខប៉ុណ្ណោះដែលបង្ហាញឲ្យឃើញពីដំណឹងល្អរបស់ព្រះស្ដារពីតម្លៃរបស់យើងឡើងវិញហើយដាក់នាំយើងទាំងអស់គ្នាទៅកាន់សេចក្តីសង្ឃឹមជានិរន្តរ៍ដូចជាព្រះអង្គស្ដារឡើងវិញនៅរាជរបស់ព្រះអង្គដើម្បីស្វែងរកសេចក្តីសង្ឃឹមនៅក្នុងផ្លូវនៃសន្តិភាពអ្នកចិត្តវិទូបានធ្វើការស្រង់មតិឃើញថាគិតអំពីអតីតកាលច្រើនពេកនាំឲ្យយើងមាន depression ការគិតពីជីវិតបច្ចុប្បន្ននេះច្រើនពេកនឹងនាំឲ្យយើងកាន់តែ stress ការគិតពីអនាគតច្រើនពេកនាំឲ្យយើងតានតឹងក្នុងអារម្មណ៍របស់យើងដូច្នេះជីវិតរបស់យើងដូចជាទូរស័ព្ទជាងដែរបើសិនជាគ្មានថាមពលថ្មទេនោះកម្មវិធីអីទាំងអស់នៅលើទូរស័ព្ទនោះមិនអាចដំណើរការបានទេដូចគ្នានៅពេលដែលយើងផ្ដោតអារម្មណ៍ទៅលើថាមពលនៃជីវិតគឺជាព្រះនោះព្រះអង្គនឹងនាំផ្លូវក្នុងជីវិតរបស់យើងនៅពេលដែលយើងដើរជាមួយនឹងព្រះអង្គយើងនឹងស្វែងរកសេចក្តីសង្ឃឹមទៅកាន់សន្តិភាពពីព្រោះរស់នៅជាមួយនឹងព្រះគ្រីស្ទនាំយើងឲ្យមានសេរីភាពពីអតីតកាលរបស់យើង